តាក់តងនេះយូរណាស់តាក់តងមកគាត់យូរណាស់ហើយខ្ញុំស្អីគេខ្ញុំស្អីគេធ្វើនិយាយមើល អូយខ្មាស់ទេ យើងជាខ្មាស់គេធ្វើចឹងហ៎យើងជាខ្មាស់គេធ្វើចឹងមែន ក្រែងទៀត មិនស្អីអាចទេមកខ្ញុំដឹងមែន ភ្លឺបែក យើងនិយាយមកគាត់ស្អីខ្លះ រាល់ថ្ងៃពីងអូនបងធ្លាប់ ខ្ញុំស្អីគេគាត់ស្អីគេ ហាក់ស្រាល យើងឲ្យខ្ញុំយើងឆាតតែគាត់យើងនៅមួយខ្ញុំយើងឆាតតែគាត់នៅមួយមិត្តភក្តិ វិញក៏ស្រវឹង ពីការយើងនិយាយខ្លួនឯង ស្រាធំ ឆៃសាប់អត់ នៅពេញខ្លួន ឆៃសាប់អត់បើយើងចេះខ្មាស់គេយើងមិនមែនធ្វើចឹងទេយើងនៅមួយខ្ញុំយើងពុនខ្ញុំ ណាស់ជីវ៉ា យើងពុនខ្ញុំយើងធ្វើចឹង ហើយយើងឡើងលេងផឹកស៊ីមក ត្រង់ យើងឡើងលេង អ្នកដែលក៏ធ្លងស៊ូត្រង់នឹងស្នេហាតែប្រែឥត មិត្តភក្តិនិយាយថាគាត់មិត្តភក្តិគាត់ប្រាប់ខ្ញុំថាយើងសរសើរគាត់ហើយតែតងនេះមួយខែជាងណា ទុកមកនៅបង យើងហៅគេប្តីពីមាត់ណា ទៀតធ្វើឲ្យសិនបេះដូង ចង់ល្បីហ៎ អស់ក្តីស្រឡាញ់ បងសុំវីដេអូមួយតិច បងអ្នកចាញ់ សុំវីដេអូគាត់មើលតិច អូនមានរឿងលាក់បងច្រើនណាស់តែមាន អាថ្ងៃដែលយើងទៅផែ ធ្វើមិន យើងសុំគាត់សុំខ្ញុំមកមុនណាឆាតតែគាត់លួងគាត់មិនខ្លះ កន្លែង ហ៎ សូមអូន ឈួតអីគេ លឹងភ្នែក ខ្ញុំនឹងឈួតហើយខ្ញុំវាឈួត ច្បាស់ ខ្ញុំវាឈួតឲ្យយើងបោកក្បាលបាន ព្រោះវេព្រោះចង់ចាប់ យើងចង់បានអីខ្ញុំឲ្យទិញនឹងឲ្យយើង បែកគ្នាដល់ឆា យើងចង់បានអីទិញឲ្យ ការពិតផ្ទុយខុសស្រឡាញ់ យើងចេះខ្មាស់គេដែរមែន អូ ហ៎ នប្រែ ចេះខ្មាស់គេមែន គ្រាកន្លង យើងចេះខ្មាស់គេធ្វើយ៉ាងចឹង ច្រើនណាស់ ហ៎ បងទុំឱកាសសង្ឃឹមអូនកែ ខ្ញុំរៀននៅកន្លែងណាហ៎ខ្ញុំដែរតែគួយមួយស្រីពីកាលណាខ្ញុំចេះធ្វើនិយាយមកខ្ញុំដែរមានស្រីណាក្រៅពីយើងអត់ ដាក់បងរង ទូរស័ព្ទខ្ញុំយើងកាន់24ម៉ោងទូរស័ព្ទខ្ញុំមិនដែរកាន់អត់ អូនចង់ចាក់ចេញចំណែក យើងចង់កាន់ពេលណាឲ្យយើងកាន់ពេលហ្នឹងទូរស័ព្ទយើងដែរខ្ញុំកាន់អត់ ចុងក្រោយនៅ ហ៎ តែគ្មាន សូម្បីតែ Facebook យើងអាឈ្មោះអាបែហ្នឹងក៏ប្លុកខ្ញុំដែរបែកហ៎យើងក៏ហៅខ្ញុំទៅខ្ញុំនឹងតាំងពីយើងនៅពេញម៉េះយើងក៏ហៅខ្ញុំខ្ញុំវាឈួតហ្នឹងហើយឈួតដោយសារយើងហ្នឹងម៉េចយើងចេះខ្មាស់គេដែរមែនហេកុំបាយខ្ញុំកុំបាយខ្ញុំកុំបាយខ្ញុំណែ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 គិតអីយើងគិតអីយើងដឹងខ្លួនឯងហើយខ្ញុំប្តីយើងយើងទៅតាក់តងគេហ៎ខ្ញុំប្តីយើងហ៎យើងទៅតាក់តងគេ ពេលនេះ ហ៎យើងហៅគេប្តីវិញមាត់វីដេអូខ្ញុំមានយល់អត់យើងជាខ្មាស់គេយើងធ្វើចឹងមែនយើងយើង ដែលក៏ធ្លងស៊ូទ្រាំនឹងស្នេហាតែប្រែឥតខ្លឹម ហ៎យើងនៅមួយខ្ញុំយើងលួចឆាតតែគេហ៎ ក៏បងព្រមចាញ់ទុកបងនៅបន្ត ចេះខ្មាស់គេធ្វើយ៉ាងចឹងយើងសមយើងនឹងស្រីអត់ អស់ក្តី នឹងស្រីគេធ្វើចឹងមែន ចុងក្រោយឆ្ងាញ់បងអ្នកចាញ់ដល់ ខ្ញុំប្រាហើយយើងសំណាងឲ្យយើងស្រីបាទបើប្រងចាក់ព្រាចុយប្រាយមក លាក់បងច្រើនណាស់តែមានពេល ស្អីគេលុបវីដេអូអីគេលុបវីដេអូអីគេហ៎ ពេលនេះ យើងខ្លាចខ្មាស់គេដែរចេះខ្លាចខ្មាស់គេនឹងធ្វើចឹងហ៎ សុំលឹងភ្នែកបង អេ ឲ្យច្បាស់ ម៉េច ពេលកន្លងបងទ្រាំព្រោះវេ យើងអាណិតម៉ែយើងធ្វើចឹងមែនហ៎យើងមានអសូរទ្រូងខ្ញុំអត់អឺចង់ល្បីហ្នឹងហើយ ពិតផ្ទុយខុស ចង់ឲ្យយើងមានមកពីយើងគិតថាខ្លួនឯងមានជំរឿគិតថាអូអញមានជំរឿអញស្អាតអញអត់ខ្វះអ្នកស្រឡាញ់ទេ គ្រាកន្លង តិចទៀតយើងមកជួបតែមនុស្សគេបោកយើងរហូតណា បង ចាំមើលមនុស្សដូចខ្ញុំហើយនៅយើងក្បត់ខ្ញុំ កែ ចាំមើលតិចទៀតយើងបានជួបមនុស្សប្រុសម្នាក់ទៀតឬក៏2 3នាក់4 10នាក់ទៀតក៏យើងមិនទាន់បានជួបមនុស្សដែលល្អដូចខ្ញុំហ្នឹងនិយាយមែនខ្ញុំមិនហ៊ាននិយាយថាខ្ញុំល្អទេប៉ុន្តែគាត់ថាមនុស្សប្រុសដូចខ្ញុំណា អូនចង់ យើងរកអត់បានទេ ចំណែក ខ្ញុំហ៊ាននិយាយចឹងមកយើងរកអត់បាន នៅប្រឹងត្រង់ដៃ ប្រព័ន្ធខ្ញុំហើយ ក្រោយនៅ ប្រព័ន្ធខ្ញុំហ៎ខ្ញុំនិយាយមែនប្រព័ន្ធខ្ញុំហ៎យើងអត់សូត្រទ្រូងខ្ញុំទេខ្ញុំអត់សូតែខ្ញុំក្បត់ខ្ញុំងាប់មិនល្អយើងបណ្ណាខ្ញុំថា តែមានពេល ខ្ញុំនិយាយមែន បងធ្វើមិនដឹងតែពេល នេះកុំនិយាយចឹងខ្ញុំគ្រាន់តែលេងឆាតជាមួយអ្នកស្គាល់យើងរករឿងខ្ញុំតម្រង់ខ្ញុំទៅអង្គុយនឹងយើងទៀតហើយអានេះក៏តាមតាន់យើងនិយាយថាមិនតាន់អានេះតំណាងហើយខ្ញុំមិនរករឿងនៅក្នុងឆាត ចង់ចាប់ដៃ ណែណែណែមិនបាញ់និយាយទេមិនបាញ់និយាយទេមិនបាញ់និយាយទេខ្ញុំដឹងល្បិចយើងខ្ញុំដឹងយើងប្រកាសណាស់គាត់ជាប្រកែកយកទៅឈ្នះគេឯងបានជាខ្ញុំរងចាំឲ្យដល់ទៅដល់កតុយនេះ គ្រាកន្លងអូនខូចច្រើនណាស់ បាទទេចាំយកវីដេអូទី2ចឹង សង្ឃឹម យកវីដេអូទី2ទៅ តែ ព្រោះអីដោយសារតែយើងអត់ចេះអាណិតម៉ែខ្លួនឯងទេកុំនិយាយថាអាណិតម៉ែបើយើងអាណិតម៉ែយើងមិនធ្វើចឹងទេមិនមែនក្បត់ខ្ញុំទេថ្ងៃហ្នឹងម៉ែខ្ញុំមក ចង់ចាក់ ខ្ញុំត្រូវនាំយើងឲ្យជួបម៉ែខ្ញុំហ៎ បង ហ៎ វិញនៅ ហ៎យើងដឹងទៅអីហ៎ ចុងក្រោយនៅតែគ្មាន